អភេនដែលបានចាក់ថ្នាំពុលចូលក្នុងចម្បើងហើយវាក៏បានបោះជាមស៊ីពេលដែលជាមស៊ីទៅគឺថាពុលងាប់ទាំងអស់តែម្ដងហើយចំពោះអភេនវិញវាក៏បានចូលទៅកោរោមជាមហ្នឹងណាហើយក៏បានកោរយកទាំងអស់តែម្ដងចំពោះ Baby Mouse នៅចិត្តហ្នឹងក៏បានឃើញហេតុការណ៍ទាំងអស់ហ្នឹងគឺឃើញទាំងអភេនបានយករោមជាមហ្នឹងយកមកធ្វើជាកៅអៅពាក់ទៀតផងហើយ Baby Mouse ក៏បានចូលទៅក្នុងបន្ទប់របស់ខ្លួនចាប់ដើមដេកកៅអៅឲ្យជាមទាំងអស់ហ្នឹងពាក់ហើយខ្លួនក៏បានយកកៅអៅឲ្យពាក់ឲ្យជាមហើយក៏បានរាយរាប់ដល់ម្ចាស់កសិដ្ឋានថាអូអភេនអ្នកអ្នកចាក់ចាក់ថ្នាំពុលឲ្យជាមហ្នឹងហើយចំពោះអភេននេះកំពុងរំចាគេរំអួតស្រីណាហើយចំពោះ Baby Mouse ក៏បានហើអារោមជាមដែលសោះហ្នឹងយកទៅបន្ទប់របស់ខ្លួនគឺ style គឺ lab របស់ខ្លួនហ្នឹងចាប់ដើមផលិតជាថ្នាំពិសេសម្យ៉ាងគឺយើងមានចាំឲ្យទាំងអស់គ្នាថាថ្នាំគឺជាថ្នាំអីគេហើយចំពោះផែនវិញគេកំពុងតែរំមួយស្រីគេអេសប្បាយចិត្តណែហ្នឹងណាគេកោបានហើយចំពោះ Baby Mouse វិញក៏បានចាក់ថ្នាំហ្នឹងចូលខែស្នារបស់ផែនហើយពេលអាផែនគេរំហត់អីអញ្ចឹងណាគេក៏បញ្ចេញសាច់ដុំគេមកផឹកស្នាជុំវិញស្រីស្រីស្អាតអីអញ្ចឹងណាអាវរោមជាមកបានមួយផ្លែទៅអាផែនក៏បានខ្លាចជាជាមអារាវិទ្យាប្រយ័ត្នគេថាបានមកវាចូលទៅក្នុងមាត់ហើយក៏ចូលទៅដល់ក្នុងកាពះរបស់វាតែម្ដងហើយអាការៈដំបងដំបងហ្នឹងគឺចាប់ដើមក្អួតបន្ទាប់ពីក្អូលទៅគឺថាស្រេកហ្មងវត្ថុរាមថាខ្លាញ់ថាប្រេងឆាទេគឺផឹកទាំងអស់តែម្ដងមកនិយាយពីវាបឺតទឹកវិញគឺថាបឺតទឹកអស់ហើយមកទីក្រុងមកមកអីហ្នឹងគឺបឺតយកទៅទាំងអស់ហ្មងបឹងបួហក់មានទឹកអីគឺបឺតយកទៅទាំងអស់តែម្ដងបើនិយាយពីកន្លែងសមុទ្រកន្លែងគេធ្វើជំនួយហ្នឹងណាក៏វាបឺតយកទៅខ្ទេចទៀតគឺថាឡើងហ៊ីងអស់ហើយហើយវានិយាយពីមៀតវាចាប់ដើមធំទៅធំថាបើនិយាយពីអាឆ្លាមវិញកំពុងជីទុកជីអីគេអញ្ចឹងណាសុកសុកក៏បាត់ទឹកអស់លេងជីទុកលេងកើតប្រហើយហើយអ្នកសារព័ត៌មានក៏បាននិយាយពីការកំពុងតែខ្វះខាតទឹកណាហើយរដ្ឋាភិបាលសត្វមរបស់គេក៏ចាប់ដើមប្រជុំគ្នាដើម្បីរកដំណោះស្រាយកម្ចាត់អារ៉ាចេញបើនិយាយពីអារ៉ាឥឡូវហ្នឹងវិញគឺថាធំជាងទ្វីបអាមេរិកទៀតប៉ុន្តែជាសំណាងល្អដែរពេលអារ៉ាធំហ្នឹងក៏មានអធិការចូលមកវាក៏បានស៊ីអធិការហ្នឹងបញ្ជាគ្រោះថ្នាក់ដល់មនុស្សជាតិតែម្ដងហើយខ្លាក៏បានឡើងរកការចូលទៅក្នុងមកអារ៉ាដើម្បីទៅកម្ចាត់អាសត្វមឹកនៅក្នុងមកអារ៉ាចេញណាហើយបន្ទាប់ពីវាយអាសត្វមឹកហើយអារ៉ាក៏ធម្មតាវិញហើយគេក៏យកអាពីរហ្នឹងយកមឹកហ្នឹងមកអាំងស៊ីវិញទៅគឺថាឆ្ងាញ់មែនតើ Daddy ម៉ាបានចាក់សាប៊ូធម្មកែហើយពេលដែលគាត់ទៅវិញគាត់បានក្រោកកំហូបសាប៊ូទេអញ្ចឹងពេលដែល Baby ម៉ាមកស្មានតែទឹកក្រូចមានណាផឹកអស់ឡើងមកដបនៅតែម្ដងពេលដកទៅហើមជិះមកឡើងពុះសាប៊ូតែម្ដងពេលដែល Daddy ម៉ាចូលមកបោកអាមានណាឃើញកូនខ្លួនឯងដកហើមជិះពុះសាប៊ូអញ្ចឹងណា20ក៏បានបើកឡានកូនខ្លួនឯងទៅប៉ែតែម្ដងហើយនៅពេលហ្នឹងក៏មានអ្នកចាប់ចម្រិតក្មេងពីរនាក់ដូចគ្នាហើយពេលដែល Daddy ម៉ាចេញទៅទិញបាយឲ្យកូនគាត់ញ៉ាំណាកាពីរនាក់ហ្នឹងហើយពីរនាក់ហ្នឹងក៏បានចាប់ Baby ម៉ាយកទៅបាត់ទៅហើយ Daddy ម៉ាវិញក៏បានមកតន់ដូចគ្នាឃើញថាពីរនាក់ហ្នឹងគឺគួរឲ្យសង្ស័យមែនតើព្រោះថាពេលហ្នឹងគឺគាត់បានបាត់កូនគាត់ដែរអញ្ចឹងពេលហ្នឹងគាត់ក៏បានភ័យមែនតើហើយក៏បានរត់ទៅប្តឹងប៉ូលីសតែប៉ូលីសវិញគឺអត់ទទួលនៅស្នើរបស់គាត់ទេព្រោះគាត់ថាគាត់ឈួតចឹងហើយគាត់ក៏បានដើរចេញមកវិញទាំងបាក់ទឹកចិត្តប៉ុន្តែពេលដែលចេញមកដល់ហ្នឹងក៏ជាស្នារបស់គាត់ដែរដោយសារឃើញកូនគាត់នៅក្នុងប៉ាណូកន្លែងរោងសៀកមួយហើយពេលហ្នឹងគាត់ក៏បានចូលទៅដល់ឃើញថាកូនរបស់គាត់មែនគឺកំពុងតែគេត្រូវបានធ្វើបាបឲ្យព្រមពពុះសាប៊ូហ្នឹងហើយអញ្ចឹង Daddy Mao ទ្រាំអត់បានក៏បានចូលទៅវាយមួយពួកហ្នឹងតែម្ដងគឺថា5 6នាក់គឺអាចស៊ូមួយ Daddy Mao បានទេហើយគាត់ក៏បាននាំកូនគាត់ចេញ